អនុញ្ញាតសូមលំអរកាយគោរពជម្រាបសួរទៅដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងនៅក្នុងនិងក្រៅប្រទេសដែលតែងតែនិយមគ្រប់គ្រងទស្សនាវីដេអូនៅក្នុង Channel ចុងនឹងទីសួស្តីបងស្រីនៅសហរដ្ឋអាមេរិកសូមស្វាគមន៍ជាថ្មីម្ដងទៀតមកកាន់កម្មវិធីយល់ដឹងអំពីសុខភាពក្នុងឱកាសពិធីបុណ្យជុំបិណ្ឌនេះខ្ញុំបាទក៏សូមជូនពរសិរីសួស្តីទៅដល់ពុកម៉ែបងប្អូនបាទឲ្យមានសុខសុវត្ថិភាពទាំងផ្លូវចិត្តនិងផ្លូវឆ្ងាយបាទក្នុងការធ្វើដំណើរក៏ដូចជាទទួលបាននៅបុណ្យច្រើនទាំងអស់គ្នាផងដែរបាទនៅក្នុងថ្ងៃនេះផងដែរខ្ញុំបាទមានបាទរុក្ខជាតិមួយប្រភេទដែលសាមញ្ញបំផុតពុកម៉ែបងប្អូនប្រហែលជាធ្លាប់ស្គាល់ធ្លាប់ដាំដុះនៅតាមគេហដ្ឋានជាមិនខានប៉ុន្តែប្រហែលជាពុកម៉ែបងប្អូនមិនបានដឹងអំពីគុណសម្បត្តិដ៏អស្ចារ្យរបស់វាទេថ្ងៃនេះខ្ញុំសូមលើកយកមកបង្ហាញជូនពុកម៉ែបងប្អូនត្រង់តែម្ដងទាំងផ្នែកលក្ខណៈវិទ្យាសាស្ត្រក៏ដូចជាការប្រើប្រាស់ជាឱសថបុរាណខ្មែរយើងដែលមានតាំងពីសម័យដូនតាយើងមកម្ល៉េះដូច្នេះចង់ដឹងថាតើរុក្ខជាតិនេះឈ្មោះអ្វីបាទសូមអញ្ជើញពុកម៉ែបងប្អូននិងប្រិយមិត្តទាំងជាតិទាំងអន្តរជាតិទៅតាមដានទស្សនាជាមួយខ្ញុំបាទដូចតទៅបាទបាទនេះគឺជាដើមពពាយបងប្អូនបាទអញ្ចឹងពពាយពុកម៉ែបងប្អូនធ្លាប់ស្គាល់យ៉ាងច្បាស់ហើយបាទវាគឺជាបន្លែមួយដ៏ពេញនិយមសម្រាប់ពុកម៉ែបងប្អូនទាំងនៅស្រុកស្រែចម្ការក៏ដូចជានៅទីក្រុងបាទទន្ទឹមទៅនឹងការប្រើប្រាស់ជាបន្លែនៅក្នុងម្ហូបអាហារប្រចាំថ្ងៃពពាយក៏មានអត្ថប្រយោជន៍ច្រើនផងដែរសម្រាប់សុខភាពបើតាមការសិក្សាតាមលក្ខណៈវិទ្យាសាស្ត្រគេសង្កេតឃើញថាពពាយគឺមានអត្ថប្រយោជន៍ដ៏ច្រើនសន្ធឹកសន្ធាប់រហូតដល់9ចំណុចឯណោះទី1នោះគឺតាក់ទងទៅនឹងរក្សាភាពបត់បែននៃស្បែកមានន័យថាវាជួយផ្ដល់សំណើមទៅដល់ស្បែកនៅពេលដែលពុកម៉ែបងប្អូនទទួលទានបាទផ្លែពពាយនេះធ្វើជាបន្លែទី2នោះគឺទប់ស្កាត់ភាពចាស់មុនអាយុប្រកបណាស់ដោយសារតែពពាយមានវីតាមីន C និងវីតាមីន A បងប្អូនណាអញ្ចឹងវាល្អណាស់សម្រាប់ស្បែករបស់ពុកម៉ែបងប្អូនទី3គឺកាត់បន្ថយហានិភ័យនៃជំងឺពុកឆ្អឹងបាទចំណុចនេះគេបានបញ្ជាក់យ៉ាងច្បាស់ថាគឺវាមានភាពល្អមែនទែនបងប្អូនណាជួយឲ្យពុកម៉ែបងប្អូនបាទចាក់ផុតអំពីហានិភ័យនៃជំងឺពុកឆ្អឹងនៅពេលដែលពុកម៉ែបងប្អូនឧស្សាហ៍ទទួលទានវាបាទទី4នោះគឺតាក់ទងទៅនឹងការកាត់បន្ថយការរលាកនៅក្នុងរាងកាយបងប្អូនដឹងហើយបាទការរលាកនោះគឺតាក់ទងទៅនឹងប្រព័ន្ធភាពស៊ាំរបស់យើងគឺចុះខ្សោយឬក៏មានរ៉ាឌីកាល់សេរីដែលប៉ុនប៉ងយាយីទៅនឹងកោសិការបស់យើងបាទអញ្ចឹងពពាយក៏អាចជួយកាត់បន្ថយបានផងដែរសម្រាប់ទី5នោះគឺសម្រាប់ស្ត្រីមានផ្ទៃពោះបាទអញ្ចឹងបន្លែពពាយគឺមានភាពល្អស័ក្តិសមសម្រាប់ដែលស្ត្រីដែលមានផ្ទៃពោះពីព្រោះថាវាសម្បូរទៅដោយ folate បាទដែល folate នេះគឺមានតួនាទីបាទសំខាន់បាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់មានផ្ទៃពោះបាទគឺអាចជួយទប់ស្កាត់បញ្ហាខូចខាតសរសៃប្រសាទនៃទារកដែលទើបនឹងកើតផងដែរបាទចំណុចទី6នោះគឺជួយទៅដល់សុខភាពសាច់ដុំបាទសម្រាប់បងប្អូនសុភាពបុរសដែលគាត់ចង់ហាត់ប្រាណឬក៏គាត់ចង់ធ្វើឲ្យសាច់ដុំគាត់មាំល្អនោះគឺគាត់អាចឧស្សាហ៍ញ៉ាំពពាយហើយគាត់ហាត់ប្រាណលើកដុំដែកអញ្ចឹងទៅអានេះក៏ជារបបកំហើញថ្មីដែរដែលពុកម៉ែបងប្អូនមួយចំនួនខ្ញុំជឿជាក់ថាអត់ទាន់ដឹងបាទសម្រាប់ទី7បាទគឺជួយទៅដល់ការពង្រឹងប្រព័ន្ធភាពស៊ាំតែម្ដងបាទនេះគឺតាក់ទងទៅនឹងវីតាមីន C បងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនដែលឧស្សាហ៍ផ្ដាសាយគឺពុកម៉ែបងប្អូនអាចទទួលទានពពាយនេះបានបាទក៏អាចជំនួយទៅដល់សុខភាពបង្ការមិនសូវឲ្យកើតជំងឺផ្ដាសាយផងដែរបាទសម្រាប់ទី6វិញបាទគឺចំណុចនេះក៏សំខាន់ដែរគឺតាក់ទងទៅនឹងពង្រឹងទៅដល់ប្រព័ន្ធតាក់ទងទៅនឹងការមើលឃើញមានន័យថាដែលមានផ្ទុកវីតាមីន A ជំនួយទៅដល់ការមើលឃើញរបស់ភ្នែកផងដែរបាទចំណុចនេះគឺជាចំណុចដ៏គួរឲ្យកត់សម្គាល់មួយទៀតហើយបាទសូមពុកម៉ែបងប្អូនបញ្ចូលបន្លែពពាយនេះចូលទៅក្នុងរបបអាហារប្រចាំថ្ងៃដើម្បីទទួលបាននូវប្រសិទ្ធភាពតាក់ទងទៅនឹងភ្នែករបស់ពុកម៉ែបងប្អូនបាទចំណុចទី9ដែលជាចំណុចចុងក្រោយគឺធ្វើឲ្យប្រព័ន្ធរំលាយអាហារកាន់តែមានលក្ខណៈល្អប្រសើរឡើងបាទនេះគឺជាចំណុចដែលសំខាន់របស់ពពាយដោយសារតែបច្ចុប្បន្ននេះពុកម៉ែបងប្អូនភាគច្រើនគឺមានបញ្ហាក្រពះពោះវៀន
វាក៏ជាចំណែកមួយដ៏ប្រសើរនៃដំណើរការប្រព័ន្ធរំលាយអាហារនិងទប់ស្កាត់បញ្ហាទល់លាមកគួរឲ្យកត់សម្គាល់បាទចំណុចនេះខ្ញុំបានអានយ៉ាងច្បាស់ហើយជូនដល់ពុកម៉ែបងប្អូនថានៅពេលដែលយើងឧស្សាហ៍បត់ជើងដូចជាយើងលក្ខណៈគេហៅទល់លាមកបងប្អូនបាទអញ្ចឹងយើងឧស្សាហ៍ហូបបន្លែពពាយនេះដោយយើងស្ងោរយកទៅហូបអន្លក់ឬក៏យើងយកទៅស្លអញ្ចឹងទៅយើងឧស្សាហ៍ហូបវាជួយជំនួយទៅដល់ប្រព័ន្ធរំលាយអាហាររបស់យើងធ្វើឲ្យលាមករបស់យើងនឹងទន់ល្អស្រួលបត់ជើងបត់ដៃផងដែរបាទឥឡូវនេះគឺចប់ហើយតាក់ទងទៅនឹងការបង្ហាញជូនលក្ខណៈវិទ្យាសាស្ត្រដែលជំនួយទៅដល់សុខភាពទាំងអបាលនេះសង្ឃឹមថាពុកម៉ែបងប្អូននឹងបានជ្រាបច្បាស់ប៉ុន្តែអ្វីដែលសំខាន់ជាងនេះទៅទៀតនោះបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់ខ្វះខាតថវិកាឬក៏គាត់និយមប្រើប្រាស់ទៅនឹងឱសថបុរាណខ្ញុំជឿជាក់ថាចំណុចខាងក្រោមនេះនឹងជាចំណែកអារម្មណ៍មួយដ៏ពិសេសវិសាលមែនទែនសម្រាប់ពុកម៉ែបងប្អូនបាទអញ្ចឹងសម្រាប់ពពាយគឺយើងអាចប្រើប្រាស់ជាឱសថបុរាណបានណាបងប្អូនបាទបើតាមការសិក្សាស្រាវជ្រាវនៅក្នុងសៀវភៅរុក្ខជាតិឱសថកម្ពុជាដែលគេបានបញ្ជាក់យ៉ាងច្បាស់ថាការប្រើប្រាស់នោះគឺយើងប្រើបានទាំងឫសទាំងផ្លែគ្រាប់ស្លឹកនិងផ្ការបស់ពពាយបាទសម្រាប់ការប្រើប្រាស់ទៅលើផ្នែកផ្លែនោះគឺជំនួយកម្លាំងបងប្អូនណាជំនួយកម្លាំងសម្រាប់ពុកម៉ែបងប្អូនណាដែលមិនសូវមានកម្លាំងកំហែងលហិតលហីអីនឹងវាគឺជាថ្នាំពៅមួយដល់ពុកម៉ែបងប្អូនផងដែរបាទទី2នោះគឺតកតងទៅនឹងផ្លែដដែលគឺព្យាបាលជំងឺគ្រុនបាទគ្រុនក្តៅគ្រុនអីហ្នឹងបាទគ្រុនលហិតលហីអស់កម្លាំងអីហ្នឹងក៏អាចព្យាបាលបានផងដែរបាទចំពោះគ្រាប់វិញបងប្អូនបាទគ្រាប់របស់ពពាយស្បែកគឺព្យាបាលចុកពោះបាទអាហារមិនរលាយក្អួតចង្អោររាគបាទអាសន្នរោគធ្លាក់សឈឺសន្លាក់ឆ្អឹងបាទរំញោចផ្លូវភេទបាទចំណុចនេះគឺពិសេសវិសាលណាស់បងប្អូនណាសម្រាប់បងប្អូនសុភាពបុរសដែលគាត់ខ្សោយខាងផ្លូវភេទបងប្អូនអាចប្រើប្រាស់គ្រាប់ពពាយសាកលោមើលបាទបន្តិចទៀតខ្ញុំប្រាប់ពីវិធីប្រើបងប្អូនណាបាទប្រើមើលបងប្អូនបាទពិតជាមានប្រសិទ្ធភាពណាស់នេះខ្ញុំបានដកស្រង់យកមកជូនពុកម៉ែបងប្អូនដោយផ្ទាល់តែម្ដងបាទសង្ឃឹមថាវាជាដំណឹងល្អមួយសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែជួបបញ្ហានេះបាទមួយទៀតនេះគឺគ្រាប់របស់វាអាចបន្សាបជាតិស្រវឹងបានបាទណាបន្សាបការស្រវឹងស្រាបងប្អូនណាបាទអញ្ចឹងគឺវាល្អបាទល្អមែនទែនបងបាទតកតងទៅនឹងស្លឹកបងប្អូនគឺអាចព្យាបាលអាការៈឈឺបំពង់កចុកពោះបាទដែលគាត់មានមករដូវគាត់ច្រើនហួសហេតុបាទមានន័យថាគាត់មករដូវច្រើនបាទ4 5ថ្ងៃ7ថ្ងៃហើយអត់ទាន់អស់អាហ្នឹងគឺអាចប្រើប្រាស់ស្លឹកពពាយនេះបានផងដែរបាទបងប្អូនស្ត្រីដែលគាត់មានជំងឺធ្លាក់សបាទបងប្អូនបរោះមានជំងឺប្រមេះទឹកបាយបាទគឺអាចប្រើប្រាស់បានណាស្លឹករបស់វាសម្រាប់ផ្កាវិញបាទផ្កាវិញគឺសម្រាប់ជំនួយទៅដល់ស្ត្រីដែលគាត់មានឈាមរដូវដើមមិនសូវស្រួលហ្នឹងបាទគាត់ប្រើទៅគឺមានប្រសិទ្ធភាពធ្វើឲ្យដំណើរការឈាមរដូវរបស់គាត់ហ្នឹងស្រួលឡើងវិញបងប្អូនណាបាទហើយសម្រាប់បងប្អូនដែលគាត់មានរោគស្ត្រីជាច្រើនបាទទាំងពីធ្លាក់សបាទរលាកស្បូនអីហ្នឹងបាទគឺប្រើបានបងប្អូនណាបាទឥឡូវចូលទៅដល់ឫសរបស់វាបាទឫសរបស់ពពាយស្បែកបងប្អូនបាទឫសរបស់ពពាយស្បែកនេះគឺជាថ្នាំពៅសម្រាប់រក្សាកមានន័យថាស្ត្រីមានផ្ទៃពោះបាទគាត់ប្រើឫសពពាយនេះទៅគឺដើម្បីរក្សាកផងដែរបាទនេះគឺជាការបញ្ជាក់របស់សៀវភៅរុក្ខជាតិឱសថកម្ពុជាទេមិនមែនជាពាក្យសម្ដីដែលជាខ្ញុំនឹកឃើញខ្ញុំចេះតែថាដោយខ្លួនឯងទេបងប្អូនណាបាទអញ្ចឹងខ្ញុំបង្ហាញជូនដោយមានឯកសារច្បាស់លាស់ជូនទៅដល់ពុកម៉ែបងប្អូនបាទឥឡូវនេះចូលទៅដល់កម្រិតនៃការប្រើប្រាស់បាទអញ្ចឹងយើងសរុបទាំងអស់បាទទាំងពីស្លឹកទាំងពីផ្កាទាំងពីផ្លែទាំងពីឫសបងប្អូនណាអញ្ចឹងយើងប្រើនៅក្នុងកម្រិតហ្នឹងលក្ខណៈស្ងួតបាទយើងយកទៅហាលឲ្យស្ងួតឬក៏យើងមានម៉ាស៊ីនសម្ងួតបាទអញ្ចឹងយើងប្រើនៅក្នុងកម្រិតពី15ទៅ30ក្រាមនៅក្នុងមួយថ្ងៃបាទអញ្ចឹងសម្រាប់ការប្រើប្រាស់កម្រិតទាំងអស់នេះបើសិនជានៅក្នុងករណីដែលយើងប្រើគ្រាប់គឺយើងអាចកិនជាម្សៅបងប្អូនណាកិនជាម្សៅគ្រាប់ស្ងួតហ្នឹងឬក៏បុកហ្នឹងយកទៅហូបនៅក្នុងបរិមាណ15ទៅ30ក្រាមនៅក្នុងមួយថ្ងៃបងប្អូនអាចយកទៅឆុងជាមួយនឹងទឹកក្តៅអ៊ុនៗលាយជាមួយទឹកឃ្មុំបន្តិចក៏ប្រើបានដែរអញ្ចឹងគ្រប់ទាំងអស់បាទទាំងស្លឹកទៀតក៏យើងអាចប្រើអញ្ចឹងបានដែរស្លឹកយើងអាចយកមានម៉ាស៊ីនកិនឲ្យម៉ត់ក៏បានឬក៏យើងអាចយកទៅហាលឲ្យស្ងួតបាទមានដើមមានស្លឹកហ្នឹងឬក៏ឫសហ្នឹងយកហាលឲ្យស្ងួតយើងយកមកដាំទឹកហូបបានផងដែរបាទចំណុចនេះទៅតាមអ្វីដែលពុកម៉ែបងប្អូនប្រើប្រាស់ទេបាទអាស្រ័យទៅលើពុកម៉ែបងប្អូនមានទេបើបងប្អូនគាត់មានម៉ាស៊ីនសម្ងួតហើយគាត់កិនឲ្យស្ងួតឲ្យម៉ត់ទៀតកាន់តែល្អបងប្អូនណាបើសិនបើក៏អត់មានទេគាត់អាចហាលធម្មតាដូចជាឱសថបុរាណយើងធម្មតានេះក៏អាចប្រើប្រាស់បានមានប្រសិទ្ធភាពខ្ពស់ផងដែរបាទ
បាទជាសរុបរួមមកយើងសង្កេតឃើញថាពពាយស្បែកបាទមានប្រយោជន៍ច្រើនមែនទែនសម្រាប់សុខភាពបាទដែលយើងរាប់ទាំងស្លឹកទាំងដើមទាំងផ្កាទាំងផ្លែដែលមួយជុំនៅក្នុងប្រភេទនៃរុក្ខជាតិពពាយស្បែកនេះតែម្ដងបាទសុទ្ធតែមានប្រសិទ្ធភាពនៅក្នុងការជួយទៅដល់សុខភាពនិងប្រសិទ្ធភាពខ្ពស់នៅក្នុងការប្រើប្រាស់ជាឱសថបុរាណបាទឥឡូវនេះខ្ញុំបាទសូមបញ្ចប់វីដេអូត្រឹមតែប៉ុណ្ណេះហើយក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅសម្រាប់ការយកចិត្តទុកដាក់តាមដានទស្សនារបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតដល់ចប់សូមគោរពជូនពរទៅដល់ពុកម៉ែបងប្អូនបាទឲ្យជួបប្រទះទៅនឹងសេចក្តីសុខបាទសេចក្តីចម្រើនមានសុខភាពល្អបាទជាពិសេសនៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌនេះតែម្ដងខណៈពេលនេះខ្ញុំបាទចង់តែទេសូមលំអរកាយគោរពលាសន្យាជួបគ្នានៅវីដេអូក្រោយជាបន្តទៀត